បាទប្រិមិត្តកាលពីយប់ថ្ងៃព្រហស្បតិ៍ទី5ខែមីនាឆ្នាំ2020 Odion Ighalo រកបាន2គ្រាប់ម្នាក់ឯងក្នុងជ័យជម្នះ 3-0 របស់ Manchester United នៅទឹកដី Derby County ដោយប្រើជើងឆ្វេងទាំង2គ្រាប់បាទទាត់បញ្ចូលទីយ៉ាងស្អាតហើយការពិតពាំងគ្រប់គ្រងបាទរបស់គេនឹងគឺប្រកបដោយភាពរឹងមាំមែនទែនហើយជ័យជម្នះនេះក៏បាននាំក្រុមមេសាយក្រហម Manchester United ឡើងទៅវគ្គ8ក្រុមចុងក្រោយ FA Cup ដោយត្រូវប៉ះជាមួយនឹង Norwich City នៅក្នុងការប្រកួតបន្ទាប់បាទហើយនៅក្រោយការប្រកួតនោះដែរលោក Ole Gunnar Solskjaer បានលើកសរសើរដល់ Odion Ighalo និងនិយាយថាគេអាចជាប់ជម្រើស11អ្នកដំបូងសម្រាប់ការប្រកួត Derby នៅថ្ងៃអាទិត្យនេះគឺជាជំនួបរវាង Manchester United ទល់នឹង Manchester City នៅ Old Trafford ក្នុងក្របខ័ណ្ឌ Premier League ចំណែក Odion Ighalo វិញបាននិយាយថាគេអត់ខ្វល់ទេអ្នកដែលបាននិយាយមិនល្អពីគេពេលដែលគេផ្លាស់ពី Singhai Senhua មក Man U លើកិច្ចសន្យាខ្ចីកាលពីចុងខែមករាឆ្នាំ2020អ្វីដែលសំខាន់គឺដរាបណាអ្នកគ្រប់គ្រងរបស់បេសាយក្រហមមានចំណើចិត្តលើគេគ្រូងវឹកក៏ដូចជាមិត្តរួមក្រុមជឿជាក់លើគេគេនឹងបន្តប្រឹងប្រែងជួយក្រុមឲ្យមានរដូវកាលអស្ចារ្យមួយបាទព្រោះថា Man U នៅពេលនេះបើទោះបីជាឱកាសដើម្បីប្រជែងពាន Premier League មែនពិតប៉ុន្តែគេនៅសល់ឱកាសប្រជែងពាន FA Cup ហើយនិង Europa League ចំណែកក្អី Top 4 Premier League ក៏នៅមិនឆ្ងាយពីដៃ Man U ប្រហែលដែរស្របពេលដែលការប្រកួត League នៅសល់10ប្រកួតទៀតបាទយុវមិញនេះដែរម្ចាស់កំណត់ត្រាគ្រាប់បាល់របស់ Manchester United បាទគឺ Wayne Rooney ក៏បានជួបជាមួយនឹងមិត្តចាស់ជាមួយនឹងគ្រូចាស់របស់គេក៏ដូចជាអ្នកគ្រប់គ្រងនៅ Old Trafford ផងដែរក្រោយបាត់មុខពីទីនេះជាច្រើនឆ្នាំបាទមកទល់ពេលនេះ Man U លេង9ប្រកួតចុងក្រោយអត់ដែលចាញ់ទេអនបំផុតស្មើបាទពីច្រើនឈ្នះហើយកាន់តែពិសេសសម្រាប់ Odion Ighalo ពេលនេះបាននឹងកំពុងតែចក់យកបេះដូងរបស់ទស្សនិកជនច្រើនឡើងច្រើនឡើងជាបណ្ដាបណ្ដាហើយបាទស្របពេលដែលគេបានរួមចំណាយជួយក្រុមវិស័យក្រហមមកទល់ពេលនេះរកក្របាល់បាន3គ្រាប់ហើយបើធៀបទៅនឹង Alexis Sanchez ដែលមានគេឈ្មោះល្បីល្បាញហើយមានប្រាក់ខែកប់ដោនៅ Man U ហ្នឹងគឺមកទល់ពេលនេះ Odion Ighalo រកក្របាល់បានក្នុងស្ថិតិមួយប្រសើរជាង Alexis រួចទៅហើយនៅក្រុមវិស័យក្រហម Manchester United បាទតែមានប្រិមិត្តខ្លះថាល្អអីទេបើឈរចាំសុទ្ធហើយគេបញ្ជូនបាល់ឲ្យតែលហូនហ្នឹងបាទមិនមែនគ្រប់គ្នាចេះតែឈរចាំសុទ្ធហើយទាត់ចូលទេបាទកីឡាករខ្សែប្រយុទ្ធនៅក្នុងប្រអប់គឺជាប្រភេទកីឡាករដែលលេងនៅក្នុងប្រអប់អញ្ចឹងហើយមិនសូវមានភាពពូកែនៅក្នុងការញាក់អុកបាល់អីប្រមាណទេប៉ុន្តែគេមានភាពវៃឆ្លាតនៅក្នុងការធ្វើចលនាបាទមិនមែនឈរចាំត្រង់ត្រង់ទេបើឈរចាំត្រង់ត្រង់ខ្សែការពារគេកាក់បានគេបិទបានហើយប៉ុន្តែគឺជាភាពវៃឆ្លាតរបស់ខ្សែប្រយុទ្ធក្នុងប្រអប់ហ្នឹងគេហៅថា center forward ហ្នឹងបាទខ្សែប្រយុទ្ធលេខ9ហ្នឹងគឺភាពវៃឆ្លាតរបស់គេទី1គឺយល់ចិត្តគ្នាជាមួយនឹងអ្នកបញ្ជូនបាល់ថាត្រូវបញ្ជូនទៅខាងណាហើយទី2គឺការបោកបញ្ឆោតខ្សែការពារការធ្វើចលនាបន្តិចបន្តិចនៅក្នុងប្រអប់ហ្នឹងដើម្បីបោកបញ្ឆោតខ្សែការពារដើម្បីបង្កើតជា space បង្កើតជាលំហឱកាសដើម្បីទាត់បញ្ចូលទីបាទហើយសង្កេតមើលពេល Odion Ighalo និយាយស្ដីនៅក្នុងកិច្ចសម្ភាសអីម្ដងម្ដងបាទគឺគេតែងតែប្រើសម្ដីទន់ភ្លន់សមរម្យមិនចេះអួតអាងទេហើយតែងតែយកផលប្រយោជន៍របស់ក្រុមដាក់នៅចំពោះមុខជានិច្ចបាទដោយធ្លាប់រីការកន្លងមកអញ្ចឹងថា Odion Ighalo នេះជាអ្នកស្រឡាញ់ Man U ជាអ្នកគ្រប់គ្រង Man U តាំងតែពីគេនៅក្មេងតាំងតែពីគេនៅលេងបាល់តាមផ្លូវលេងនៅស្រុកកំណើតនៅភូមិកំណើតរបស់គេនោះបាទហើយការដែលបានក្លាយជាកីឡាកររបស់ Manchester United នឹងគឺជាក្តីសម័យមួយដែលសឹងតែមិននឹកស្មានដល់ថាក្លាយជាការពិតសម្រាប់គេបានមកទាំងកាត់ប្រាក់ខែ
បាទអស់2ភាគ3នៃប្រាក់ខែរបស់គេដែលគេទទួលបាននៅក្លឹបចិនសៀងហៃសិនហួរប៉ុន្តែគេពេញចិត្តដើម្បីមកជួយមែនយូគេបាននិយាយថាគេឈឺចាប់ណាស់នៅពេលដែលឃើញលទ្ធផលប្រហែលឆ្នាំចុងក្រោយរបស់មែនយូហ្នឹងអត់បានល្អហើយគេមកទីនេះគឺដើម្បីជួយមែនយូហើយពេលដែលអូឌីនអ៊ីហ្គាឡូមកដល់មែនយូបាទគឺមិនត្រឹមតែក្រុមគ្រួសាររបស់អូឌីនអ៊ីហ្គាឡូទេអ្នកស្រុកអ្នកភូមិរបស់អូឌីនអ៊ីហ្គាឡូនៅនីសេរីយ៉ាហ្នឹងជប់លៀងមកភូមិមកស្រុកតែម្ដងបាទសឹងតែទូទាំងប្រទេសផងព្រោះថានេះគឺជាកីឡាករនីសេរីយ៉ាដំបូងគេបាទរបស់ក្លឹបបេសាយក្រុម Manchester United បាទហើយ Manchester United ហ្នឹងគឺល្បីល្បាញណាស់មានអ្នកគ្រប់គ្រងនៅជុំវិញពិភពលោកហើយនៅនីសេរីយ៉ាហ្នឹងក៏ច្រើនដែរបាទចង្ការប្រកួត Manchester Derby បាទរវាង Manchester United ជាមួយនឹង Manchester City នៅ Old Trafford ថ្ងៃអាទិត្យនេះបាទលោក Ole Gunnar Solskjaer បានបង្ហើបថា Odion Ighalo អាចស្ថិតក្នុងជម្រើស11អ្នកដំបូងហើយក្រៅទៅពីនេះបាទលោក Solskjaer ក៏បានបង្ហើបថាប្រធានក្រុមបាទគឺខ្សែការពារកណ្ដាលជម្រើសជាតិអង់គ្លេស Harry Maguire ហ្នឹងក៏បាទជឿជាក់ថានឹងជាតួនាទីការប្រកួតសំខាន់នោះដែរបាទសូមអរគុណចំពោះការទស្សនារបស់លោកអ្នក